បាទអញ្ចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាបានអានអត្ថបទនឹងរួចមកអញ្ចឹងហើយនឹងបានស្វែងរកពាក្យពិបាករួចមកប្រកាសជាមានតោះឥឡូវក៏លេចមកមើលនៅក្រោយខ្នងលោកគ្រូនេះគឺជាពាក្យគន្លឹះឬក៏គេយើងហៅថាពាក្យពិបាកមួយចំនួនដែលលោកគ្រូដកស្រង់ចេញពីអត្ថបទហ្នឹងតោះសិក្សាពាក្យគន្លឹះបាទ1ធនធានថ្នាក់ពាក្យជានាមមានន័យថាទ្រព្យរបស់ផ្សេងផ្សេងដែលនៅគង់ឧទាហរណ៍គេមានធនធានច្រើនបាទទី2ជលផលថ្នាក់ពាក្យជានាមមានន័យថាផលដែលកើតមាននៅក្នុងទឹកឧទាហរណ៍នៅក្នុងទឹកមានធនធានជលផលជាច្រើនតោះទី3តម្លៃថ្នាក់ពាក្យជានាមអ្វីដែលថ្លៃបាទឧទាហរណ៍ត្រីប៉ាសេអ៊ីមានតម្លៃថ្លៃបាទទី4តំបន់ថ្នាក់ពាក្យជានាមមានន័យថាទីបែកដីឧទាហរណ៍ខេត្តព្រះសីហនុជាតំបន់សមុទ្រតោះទី5ឆ្ងាញ់ថ្នាក់ពាក្យជាកិរិយាវិសេសឬក៏គុណនាមមានន័យថាដែលមានរសជាតិគប់មាត់បាទឧទាហរណ៍ត្រីប៉ាសេអ៊ីមានរសជាតិឆ្ងាញ់បំផុតបាទអញ្ចឹងបន្ទាប់ពីពួកយើងបានស្វែងយល់នៅពាក្យគន្លឹះមកតោះឥឡូវក៏លេចមកមើលពួកយើងមើលនៅក្នុងសភៅរបស់ពួកយើងទាំងអស់គ្នាតាក់ទងទៅនឹងអត្ថបទនឹងលោកគ្រូនឹងអានឲ្យពួកយើងទាំងអស់គ្នាស្ដាប់តោះការរៀបរាប់ពីធនធានជលផលធីរ៉ានិងធីតាបានរៀបរាប់អំពីធនធានជលផលដែលមាននៅតំបន់របស់គេ ចូលអានការរៀបរាប់ខាងក្រោមបាទខ្ញុំរស់នៅខេត្តព្រះសីហនុទីនោះជាតំបន់សមុទ្រនៅសមុទ្រសម្បូរក្តាមបង្គាមឹកងាវខ្យងគីបបែលនិងត្រីច្រើនប្រភេទទៀតត្រីសមុទ្រមានរសជាតិឆ្ងាញ់ណាស់តោះមួយទៀតខ្ញុំរស់នៅតាមដងទន្លេមេគង្គក្នុងខេត្តស្ទឹងត្រែងនៅខេត្តនេះមានត្រីទឹកសាបច្រើនប្រភេទក្នុងនោះមានត្រីឥតស្រកានិងត្រីមានស្រកាត្រីទឹកសាបដែលមានរសជាតិឆ្ងាញ់ហើយមានតម្លៃថ្លៃគឺត្រីឆ្កោកត្រីសណ្ដាយត្រីគ្រំត្រីព្រួលត្រីប្រលូងចំណែកឯត្រីមានរសជាតិឆ្ងាញ់បំផុតគឺត្រីប៉ាសេអ៊ីក្រៅពីត្រីទាំងនេះមានបង្កងទឹកសាបក៏មានរសជាតិឆ្ងាញ់មិនចាញ់ត្រីប៉ាសេអ៊ីឡើយត្រីដែលមានមាឌធំជាងគេបង្អស់ដែលគេចាត់ទុកថាជាស្ដេចត្រីក្នុងទន្លេគឺត្រីរាជបាទឥឡូវបន្ទាប់ពីលោកគ្រូអានហើយលោកគ្រូក៏ទុកពេលឲ្យយើង5នាទីសម្រាប់ធ្វើការសន្ទនាគ្នាឬក៏អានម្នាក់ឯងក៏បានដែរតោះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាធ្វើការសន្ទនាហើយត្រូវទេបាទអញ្ចឹងគ្រូគិតថាពួកយើងទាំងអស់គ្នាគឺបានអានហើយនឹងបានអានការសន្ទនានឹងហើយតោះឥឡូវពួកយើងបិទសភៅគ្រូចង់ដឹងថាពួកយើងអាចចាំអ្វីដែលពួកយើងអានបានប៉ុណ្ណាតោះលោកគ្រូមានសំណួរខ្លះដើម្បីសួរឬក៏ពង្រឹងចំណេះដឹងរបស់ពួកយើងតោះឥឡូវយើងមើលសំណួរទាំងអស់គ្នាសំណួរ1តើនៅតំបន់សមុទ្រសម្បូរអ្វី2តើនៅតំបន់ទន្លេមេគង្គសម្បូរអ្វីខ្លះ3តើត្រីអ្វីមានរសជាតិឆ្ងាញ់ជាងគេ4តើត្រីអ្វីមានមាឌធំជាងគេបាទឥឡូវគ្រូមាន4សំណួរហ្នឹងអញ្ចឹងពួកយើងព្យាយាមគិតហើយឆ្លើយជាមួយលោកគ្រូទាំងអស់គ្នាតោះឥឡូវយើងមើលបន្តិចសំណួរទី1តើនៅតំបន់សមុទ្រសម្បូរអ្វីជាងគេតោះឥឡូវពួកយើងបានអានហើយនៅតំបន់សមុទ្រសម្បូរអីគេទាំងអស់គ្នានៅក្នុងអត្ថបទរបស់យើងបាទនៅតំបន់សមុទ្រសម្បូរក្តាមបង្គាមឹកងាវខ្យងបបែលហើយនឹងត្រីជាច្រើនប្រភេទទៀតបាទទី2តើនៅតំបន់ទន្លេមេគង្គសម្បូរអ្វីបាទនៅក្នុងអត្ថបទមានបាទនៅតំបន់ទន្លេមេគង្គសម្បូរអីគេ បាទអញ្ចឹងនៅតំបន់ទន្លេមេគង្គគឺសម្បូរត្រីត្រីឆ្កោកត្រីសណ្ដាយត្រីគ្រំត្រីព្រួតត្រីប្រលូងហើយនឹងបង្កងអីចឹងទៀតហើយនឹងរុក្ខជាតិសមុទ្រអូរុក្ខសំទោសរុក្ខជាតិទឹកទាំងអស់ទៀតបាទទី3តើត្រីអ្វីមានរសជាតិឆ្ងាញ់ជាងគេបន្ទាប់ពីយើងបានអានអត្ថបទរបស់យើងមកថាតើត្រីអ្វីដែលមានរសជាតិឆ្ងាញ់ជាងគេនៅក្នុងនោះគេបានប្រាប់បាទត្រីដែលមានរសជាតិឆ្ងាញ់ជាងគេបំផុតគឺត្រីប៉ាសេអ៊ីបាទឥឡូវចូលដល់សំណួរទី4តើត្រីអ្វីមានមាឌធំជាងគេនៅក្នុងអត្ថបទរបស់យើងក្នុងអត្ថបទសន្ទនារបស់យើងត្រីគេទាំងអស់គ្នាបាទអញ្ចឹងនៅក្នុងត្រីដែលមានមាឌធំជាងគេគឺត្រីរាជតោះឥឡូវពួកយើងចាប់ផ្ដើមមើលចម្លើយទាំងអស់គ្នាបាទនេះគឺជាចម្លើយដែលគ្រូបានរៀបរាប់មិញហ្នឹងអញ្ចឹងគ្រូគិតថាពួកយើងទាំងអស់គ្នាប្រហែលជាអឺគិតដូចលោកគ្រូទាំងអស់គ្នាចម្លើយហ្នឹងព្រោះមាននៅក្នុងសភៅរបស់ពួកយើងទាំងអស់គ្នាតោះឥឡូវយើងមើលចម្លើយទី1នៅតំបន់សមុទ្រសម្បូរក្តាមបង្គាមឹកត្រីខ្យងបបែហើយនឹងចុចបានន័យថាវាមានច្រើនទៀតនៅតំបន់សមុទ្រយើងត្រីហ្នឹងក៏វាមានប្រភេទត្រីប្របែលហ្នឹងមានប្រភេទប្របែលនិងរុក្ខជាតិទឹកមួយចំនួនទៀតបាទទី2នៅតំបន់ទន្លេមេគង្គសម្បូរត្រីឆ្កោកត្រីសណ្ដាយត្រីក្រំត្រីព្រួលបាទត្រីប្រលូងបង្គាអីទៅគ្រូដាក់ចុចទៀតបានថាវាមានបន្តទៀតតនេះបាទទី3តើគេសួរចម្លើយទី3គឺត្រីដែលមានរសជាតិឆ្ងាញ់ជាងគេគឺត្រីប៉ាសេអ៊ីទី4ត្រីដែលមានមាឌធំជាងគេបាទគឺត្រីរាជបាទអញ្ចឹងគ្រូគិតថាពួកយើងទាំងអស់គ្នាអាចចាំបានទាំងអស់គ្នាហើយព្រោះពួកយើងបានអានការសន្ទនានឹងហើយបានឆ្លើយសំណួរទាំងអស់គ្នាហើយអញ្ចឹងលោកគ្រូមុននឹងបញ្ចប់លោកគ្រូក៏មិនភ្លេចជាមួយកិច្ចការផ្ទះមួយដែរអញ្ចឹងលោកគ្រូមានកិច្ចការផ្ទះមួយសម្រាប់ឲ្យបងប្អូនទាំងអស់គ្នាធ្វើវាហើយនឹងសែនមកឲ្យលោកគ្រូវិញលោកគ្រូបន្ទុកថ្នាក់បងប្អូនទាំងអស់គ្នាតោះបាទឥឡូវទាំងអស់គ្នាក៏លេខមកមើលកិច្ចការផ្ទះទាំងអស់គ្នាតោះកិច្ចការផ្ទះចូលប្អូនសរសេររៀបរាប់ពីធនធានជលផលដែលមាននៅភូមិស្រុករបស់ប្អូនឲ្យបានក្បោះក្បាយបាទអញ្ចឹងគឺយើងរៀបរាប់តាក់ទងទៅនឹងធនធានជលផលអញ្ចឹងពួកយើងបានដឹងណាធនធានជលផលនៅក្នុងភូមិស្រុករបស់យើងថាវាមានអីខ្លះយើងរៀបរាប់វាអស់មកតោះណាបាទអញ្ចឹងវីដេអូរបស់លោកគ្រូក៏បានបញ្ចប់តែប៉ុណ្្នឹងប៉ុន្តែមុននឹងបញ្ចប់លោកគ្រូក៏មានបណ្ដាំផ្ញើខ្លះផ្ដាំទៅបងប្អូនទាំងអស់គ្នាដោយសារតែឥឡូវហ្នឹងគឺការរាតត្បាតនៃជំងឺ Covid-19 ហ្នឹងគឺចាប់ផ្ដើមចូលមកមួយសារទៀតអញ្ចឹងពួកយើងទាំងអស់គ្នាកុំភ្លេចថែរក្សានៅអនាម័យគឺទៅណាមកណាគឺយើងត្រូវពាក់ម៉ាស់ទាំងអស់គ្នាបើសិនបើអាចគឺកុំចេញទៅណាបាទអាហ្នឹងគឺតាមប្រសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចគឺគាត់ប្រាប់ថាឲ្យពួកយើងទាំងអស់គ្នាបើសិនជាគ្មានកាយទេគឺយើងអាចសម្រាកនៅផ្ទះគឺមិនឲ្យចេញដើរលេងទៅណាដើម្បីការទប់ស្កាត់ជំងឺ Covid-19 ហ្នឹងហើយមួយទៀតគឺយើងត្រូវដាក់ទឹកអាល់កុលឬក៏ជែលលាងដៃតាមខ្លួនជានិច្ចព្រោះដោយសារតែឥឡូវហ្នឹងគឺកំពុងតែមានការផ្ទុះ Covid ខ្លាំងអញ្ចឹងគឺពួកយើងចាប់ផ្ដើមរៀនតាមអនឡាញវិញអញ្ចឹងធ្វើឲ្យពួកយើងវារៀងពិបាកបន្តិចអាហ្នឹងលោកគ្រូក៏បានបញ្ជាក់កន្លែងហ្នឹងដែរបានបញ្ជាក់ប្រាប់ថាគឺពួកយើងត្រូវចាំថាត្រូវតែមានអនាម័យទាំងអស់គ្នាហើយមួយទៀតគឺកុំភ្លេចក្នុងការខិតខំរៀនសូត្របាទអញ្ចឹងវីដេអូរបស់គ្រូបានបញ្ចប់ប៉ុណ្ណឹងសូមអរគុណ។